Lorio Ferdinand បានផ្ញើសារបែបនេះទៅកាន់ម្ចាស់ក្លឹប Chelsea ជំវិញការចាក់ចេញរបស់លោក Mauricio Pochettino ព័ត៌មានរៀងរាល់ម៉ោងរបស់ជួរលោកអ្នកដោយ CSB Sport Official Lorio Ferdinand ជឿជាក់ថា Chelsea ដោយកំពុងតែលែងសៀកហើយពួកគេអាចនឹងកាន់តែពិបាកបន្ទាប់ពីលោក Mauricio Pochettino ចាក់ចេញពីក្លឹប Premier League ត្រឹមតែមួយរដូវកាលប៉ុណ្ណោះដោយលោក Mauricio Pochettino ស្ថិតក្រោមសម្ពាធយ៉ាងខ្លាំងកាលពីដើមឆ្នាំនេះប៉ុន្តែចំណោទហាក់ដូចជាកំពុងតែងាកមកកាន់កលាធាន Stamford Bridge ខណៈដែលគាត់បានដឹកនាំ Chelsea ឲ្យឈ្នះ5ដងជាប់ៗគ្នាដើម្បីបញ្ចប់រដូវកាលទី6ការផ្ទុះដោយគូឲ្យចាប់អារម្មណ៍របស់ Chelsea បានធ្វើឲ្យពួកគេវ៉ាដៃក្រុម West Ham, Manchester United និង Newcastle United ក្នុងតារាង Premier League និងទទួលបានត្រឡប់មកវិញដោយបានរំពឹងទុកទៅកាន់ទ្វីបអឺរ៉ុបប៉ុន្តែម្ចាស់ក្លឹប Chelsea បានធ្វើការពិភាក្សាចុងរដូវកាលជាមួយនឹងលោក Mauricio កាលពីដើមសប្តាហ៍ដែលវាត្រូវបានយល់ព្រមថាវាគឺជាផលប្រយោជន៍ដ៏ល្អបំផុតសម្រាប់គាត់ក្នុងការចាក់ចេញឥឡូវនេះ Chelsea នឹងស្វែងរកអ្នកចាត់ការទី5របស់ពួកគេចាប់តាំងពីការចាប់ផ្ដើមនៃយុទ្ធនាការឆ្នាំ 2022-2023 ហើយលោក Rio Ferdinand បានទទូចថាការកាន់កាប់នៅ Stamford Bridge នឹងក្លាយជាការងារដ៏លំបាកមួយសម្រាប់នរណាម្នាក់ជាក់ជាមិនខានដោយវារៀបរាប់ក្រុមបីសាយក្រហម Manchester United បាននិយាយនៅលើ VB ជាមួយនឹងទូរទស្សន៍ YouTube Fight ថានេះបានក្លាយជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះមនុស្សជាច្រើនខ្ញុំបាននិយាយការពីប៉ុន្មានថ្ងៃមុនថាខ្ញុំគិតថាគាត់នឹងអាចទៅបានប៉ុន្តែខ្ញុំមិនគិតថាវានឹងកើតឡើងលឿនបែបនេះពេកនោះទេ